เวอวตารดบประบวนองเปรียบไพระเวอวตารองตีใบรบเปรียเสเวเปียทาไพระเวเมียนในทาได้กู้เอาคลาดหรือกายสหายหายเปียนี่ตระบ้านคิสกวลทาเชียประเนียมอวตารองตีใบรบเปรียเสเวหรือเปรียไอโซเปรียไพระเวเปรียคลากี่หายตรงโดยเมียนบันแทมปีกาลในปีขังเดิมคือกาลไพระเวะปลุกจ้องบัญเจธาตรงคือเจอาติเตปในเปลเวลีหรือเจอาติเตปในเสกได้สลับหนังเปลคลาเตียดเกหาตรงธาตวนเดปานีแปรธาเนกันดำบองขนองใดเตียงเปรเลกนาระบบเปรียไพระเวะเตียดสาวก็เป็นจิกูเอาคลายโดยประเนียมอันจังคือตรงเมียนประวรกายสมบัลขมาเปรียเนตใบเปะกำรองกบาขมาเจียเครื่องลำอเมียนประหัวปีหรือบุญขนองประหัวนิมวยการผู้เฒ่าดาวไตรโซนังโลเลียกบาเจียดามตรงเมียนสัตสนเจียนจุมนีนังเมียนประมาไพระวีได้เจียตุมรงดอกกายสหายรบประมาอดิสักติเจียเปรียอาเกะมหาไซเปรียไพระเวะตรงคือจีเนไทยรสากาเปียกรองกาไซเตียงมูลรวมเตียงสติปีทะหรือโภชนียทานศักดิ์สิทธิ์ได้เมียนดำกอลบำนัยเรียงกายนังเครื่องอภิรณะระบบประมาสติเตียงหาเสบมวยกันไล่ได้เทเลมอกเลือแผ่นได้บรรตัวปีตรเปรียวิษณุกุบกองจักบำใบสะสอบพองได้เปลคลาเปรียไพระเวะตรงตระบานดำนางเอาปรำสัจจะหรือสัจเพียบกำปูลได้เมียนอัธนิโดยเนียแต่นังปรพรมโดยชนะได้แฮดนี่เติบเกยคืนเปรียไพระเวะเล็กลางในขนมตำรงดอสำคัญจำนวนประใบองตีดได้เกยหาธาอัสดาไพระเวะหรืออวตารเปรียไพระเวะประใบองประจำในตึกเตียงประใบเมียนโดยจีมวยอสิตังไพระเวะเมียนห้องจีเย็นจุมนีประจำในตึกโบปีรุไพระเวะเมียนกูจีเย็นจุมนีประจำในตื้ออาคเนใบจันเดะไพระเวะเมียนกะเงาจีเย็นจุมนีประจำในตื้อเตะสันบุญโกรธไพระเวะเมียนโกรธจีเย็นจุมนีประจำในตื้อนิรดัยปรามอุณมัตไพระเวะเมียนเสจีเย็นจุมนีประจำในตื้อประจำปรามวยกับปาลไพระเวะเมียนดำไรจีเย็นจุมนีประจำในตื้อเปียยอมปรามปีพิษณะไพระเวะเมียนเตาจีเย็นจุมนีประจำในตื้ออดดอดังตีประใบสังหาระไพระเวะเมียนสนอจีเย็นจุมนีประจำในตื้อไอซานเปรียบไพระเวะตรงมันเมนเตอร์บานกรุบโบจีสำหรับแต่เนการประมัญศาสนาหรือฮินดูศาสนาปนอเตปอนไตก็เมียนการกรุบโบจีตรงในขนมพระพุทธศาสนาในกายวัชระเยียนนังพระพุทธศาสนาแบบตีเบเชียดามโดยนี้เกเชื่อท่าการกรุบโบจีเปรียบไพระเวะตรงมันเตรียมแต่ช่วยกาเปียคุมกรงพวกเกปีสตรคางกลายนุเตแต่ก็ช่วยกาเปียปีสตรคางขนองพองได้เมียนโดยจีกามกรอดโลภโมหะนังอาหังกาได้สตรคังขนองเต็งออนี่เป็นจิกรุธนะคลังเจียงสตรคังกลายตตีต่อไอเลยยังจะศึกษาเฟนยุลอมปีประวัติในการกัดลังในประภัยระเวะได้เชียอวตารองติใบระบบเปรสิเวะในเต็งออกนี้ในเครียได้จักรวาลมันต้วนตระบานบังการลังคือเมียนแต่เพียบตัวเตสะอาดเมียนแต่ลมหอดอทอมละเวงละเวยเมียนตีบำพอดกรบดันดอบดอยเพียบขมางงเงิดเมียนเปรอาทิตย์เมียนประจันเมียนยบเมียนไงเมียนตึกเมียนใดเมียนเพลิงเมียนชอลเมียนพบเมียนดวงดารานังเมียนระบายไว้อาจกงในบ้านหายเกลียนูเองได้ทำมาปูดอทอมเทนมวยบ้านบังกอบังการเชนจิรุกเรียงเปรวิสนุบรรทบหมอกก็เมียนตรงกาชุกมวยตรงดอกเจนปีเปรเนพีหรือจัดระบบเปรวิสนุชปุเตอไอดออากาโดยขนมกาชุกโนเมียนเปรพรมกงในเตียงเปรวิสนุนังเปรพรมตรงบ้านลงลวดในขนมโยเกนิตรีอหริยเปรปอนชนำกลายหมอกการลงลวดระบบเปรพรมเตอบ้านรมคานเพื่อเอาตรงพเนดังประกายล่างนังโตดมือจุ่มเวงคล้วนแต่มันเคยเมียนเอาไว้ตัวแต่ซอกจีแฮดเพื่อเอาประพรมตรงเปรดำเรธาในที่นี้คือเมียนแต่ตรงไม่อังกุดเมียนนาบเซงกลายปีตรงเลยนี่เมียนในท่าตรงการมนเกบังอ้อแต่เพลียมโนเปรียบพรมตรงกระเล็กมือเตอร์เคยตรงกาชุกดัดตรงกำปงกงปีเลอเมียนสันทานเวงออนไลน์มันดังทำเมียนประพบมาปีตีนาเตเพื่อเอาตรงเมียนกาเงืองชอยอย่างคลั่งเติบสำหรับประเทศโจเตอมือในข้างกราวให้ก็บานโตดเคยเปรียบวิษณุกำปงตุ่มนังเคยตรงกาชุกดัดตรงกำปงแต่สวายโรคประพบโนโดเจนปีชัดระบบเปรียบวิษณุเตียดพอง
ព្រះព្រំទ្រង់មិនព្រមទទួលស្គាល់ថាទ្រង់បានកើតចេញពីផ្កាឈូកដែលដុះចេញពីផ្ចិតរបស់ព្រះវិស្ណុឡើយហើយទ្រង់នៅតែប្រកាន់មាំថាមានតែទ្រង់ទេដែលប្រសើរខ្ពង់ខ្ពស់បំផុតបន្ទាប់មកព្រះព្រំទ្រង់បានពោលទៅកាន់ព្រះវិស្ណុដែលទើបនឹងភ្ញាក់ពីការផ្ទុំលងលក់ក្រោយព្រះអង្គថាទ្រង់ចង់បញ្ជាក់ថាទ្រង់ធំជាងយើងឬតែទ្រង់ភ្លេចហើយថាយើងឯនេះទេដែលជាអាទិទេពធំបំផុតនោះយើងជាអ្នកដាស់ទ្រង់ឲ្យភ្ញាក់ឡើងនេះសបញ្ជាក់ឲ្យឃើញថាវត្តមានរបស់យើងមានតាំងពីមុនការបង្កើតទៅទៀតដូច្នេះយើងធំជាងមិនមែនជាទ្រង់ទេពេលឮដូច្នោះព្រះវិស្ណុទ្រង់ញញឹមហើយពោលតបទៅកាន់ព្រះព្រំវិញថាយើងគឺជាអ្នកផ្ដល់ប្រភពកំណើតដល់ទ្រង់ចុះហេតុអ្វីបានខ្លាយទៅជាអ្នកតូចទាបជាងទ្រង់ទៅវិញព្រះព្រំទ្រង់តបថាមើលតែទីកន្លែងទៅដឹងហើយទីកន្លែងរបស់ទ្រង់ស្ថិតនៅខាងក្រោមចំណែកឯទីកន្លែងរបស់យើងវិញគឺនៅនាឯដកអាកាសស្ថិតក្នុងចក្រវាឡដែលគ្មានទីបំផុតទីកន្លែងដ៏ខ្ពង់ខ្ពស់បែបនេះគឺជាទីស្ថិតនៅនៃបុគ្គលដែលប្រសើរបំផុតដូច្នេះយើងនឹងហើយគឺជាបុគ្គលដ៏ប្រសើរបំផុតនោះតែយ៉ាងណាព្រះវិស្ណុទ្រង់ក៏មិនយល់ស្របជាមួយគំនិតរបស់ព្រះព្រំនេះដែរនៅអំឡុងពេលដែលព្រះវិស្ណុនិងព្រះព្រំកំពុងតែប្រកែកគ្នាពុំទាន់ដាច់ស្រេចនោះក៏ស្រាប់តែមានសសរភ្លើងមួយយ៉ាងធំវែងមានពន្លឺផ្សាយទៅទូទាំងចក្រវាឡផុសឡើងនៅចន្លោះពួកទ្រង់គ្រាន់តែសសរភ្លើងបង្ហាញខ្លួនភ្លាមព្រះព្រំទ្រង់លាន់មាត់ថាអញក្រៅពីពួកយើងទាំងពីរទៅនៅមានសសរភ្លើងនេះទៀតឬខណៈព្រះវិស្ណុទ្រង់ក៏ឆ្ងល់ថាតើសសរភ្លើងនេះគឺជាអ្វីទៅហើយចំណុចចាប់ផ្ដើមនិងទីបញ្ចប់របស់វានៅឯណាទៅណរំពេចនោះក៏មានសំឡេងមួយបានបន្លឺឡើងយ៉ាងកងរំពងមកកាន់ព្រះវិស្ណុនិងព្រះព្រំថាអោព្រំទេអ្នកមានសេរសា5ទ្រង់ត្រូវបានបង្កើតឡើងដើម្បីបំពេញតួនាទីជាអ្នកសាងលោកចំណែកឯវិស្ណុទេទ្រង់ត្រូវបានបង្កើតឡើងដើម្បីបំពេញតួនាទីជាអ្នកថែរក្សាឃុំគ្រងលោកតើពួកទ្រង់បំពេញតួនាទីដ៏ធំធេងនេះតែមួយអង្គឯងមិនដេចនឹងកើតទៅហើយចុះប្រសិនបើពួកទ្រង់ចង់មានចំណែកនៅលើតួនាទីទាំងពីរនេះចូលស្វែងរកប្រភពនិងទីបញ្ចប់នៃសសរភ្លើងនេះឲ្យឃើញសិនទៅបន្ទាប់មកព្រះព្រំនិងព្រះវិស្ណុក៏បំបែកគ្នាទៅស្វែងរករៀងៗខ្លួនដោយព្រះព្រំទ្រង់ជិះយានជំនិះហង្សហោះឡើងទៅស្វែងរកនៅផ្នែកខាងលើខណៈព្រះវិស្ណុទ្រង់បានប្រែកាឡាព្រះកាយជាវរាហៈឬសត្វជ្រូកព្រៃមុជចុះទៅរកនៅផ្នែកខាងក្រោមប៉ុន្តែបើទោះបីពួកទ្រង់ព្យាយាមស្វែងរកដោយចំណាយពេលវេលាអស់រាប់ពាន់ឆ្នាំក៏នៅតែពុំអាចរកឃើញចំណុចចាប់ផ្ដើមនិងទីបំផុតនៃសសរភ្លើងនេះដដែលព្រះវិស្ណុទ្រង់ព្រះតម្រេះថាតាមមើលទៅទីបំផុតនៃសសរភ្លើងនេះគឺគ្មានទេអញ្ចឹងតើទ្រង់គួរតែបន្តស្វែងរកបែបនេះទៀតឬថាមិនត្រូវព្រះព្រំទ្រង់អាចនឹងរកឃើញកំពូលសសរភ្លើងនេះហើយក៏ថាបានទើបព្រះវិស្ណុទ្រង់សម្រេចប្រតិយហោះឡើងមកកាន់កន្លែងដើមវិញនិយាយពីព្រះព្រំដោយទ្រង់អាស្រ័យហង្សជាយានជំនិះទើបទ្រង់អាចធ្វើដំណើរទៅបានឆ្ងាយជាងព្រះវិស្ណុតែយ៉ាងណាការហោះហើររបស់ទ្រង់ដែលកាន់តែខ្ពស់ទៅក៏ត្រូវជួបជាមួយបញ្ហាលំបាកកាន់តែខ្លាំងទៅដូចគ្នាតែទ្រង់មិនព្រមចុះចាញ់ជាដាច់ខាតព្រោះទ្រង់គិតថាប្រសិនបើទ្រង់បរាជ័យនៅក្នុងការប្រកួតនេះកិត្តិយសការគោរពនិងអត្តសញ្ញាណរបស់ទ្រង់អាចនឹងត្រូវរលាយសាបសូន្យជាពុំខានដូច្នេះទ្រង់ត្រូវតែរិះរកមធ្យោបាយធ្វើយ៉ាងណាដើម្បីបញ្ជាក់ថាទ្រង់បានមកដល់កំពូលសសរភ្លើងហើយបើទោះបីការពិតទ្រង់មិនបានរកឃើញក៏ដោយខ្សិននោះព្រះព្រំទ្រង់បានក្រឡេកទៅឃើញផ្កាកេតគីទើបទ្រង់សុំឲ្យផ្កានេះមកជួយធ្វើជាសាក្សីដោយទ្រង់បានអះអាងថាទ្រង់គឺជាអ្នកសាងចក្រវាឡទាំងមូលនៅថ្ងៃអនាគតដូច្នេះប្រសិនបើផ្កាកេតគីចង់ក្លាយជាផ្នែកមួយនៃចក្រវាឡនិងចង់ឲ្យគេទទួលស្គាល់ថាជាផ្កាល្អបំផុតនោះលុះណាតែផ្កាកេតគីជួយធ្វើជាសាក្សីឲ្យទ្រង់រីឯផ្កាកេតគីក៏យល់ព្រមជួយតាមសំណើរបស់ព្រះព្រំដោយសោមនស្សសូមបញ្ជាក់ថាផ្កាកេតគីនេះបើតាមអ្វីដែលខ្ញុំស្រាវជ្រាវឃើញគឺខ្មែរយើងហៅផ្កានេះថាផ្ការំជែកពេលព្រះព្រំនិងព្រះវិស្ណុទ្រង់វិលត្រឡប់មកដល់កន្លែងដើមវិញអស់ហើយសំឡេងនៃសសរភ្លើងក៏បានបន្លឺឡើងថាទ្រង់ទាំងពីរអង្គគ្មាននរណាម្នាក់រកឃើញប្រភពឬទីបញ្ចប់នៃសសរភ្លើងនេះឡើយតើត្រូវទេព្រះវិស្ណុទ្រង់បានលើកហត្ថថាប្រណម្យព្រមទាំងពោលថាបបិទ្ធព្រះអង្គទូលបង្គំពិតជាមិនអាចរកឃើញមែនទ្រង់គឺជាអនន្តទ្រង់គ្មានចំណុចចាប់ផ្ដើមនិងគ្មានទីបញ្ចប់ព្រះព្រំឆ្លើយឡើងភ្លាមថាតែយើងបានរកឃើញហើយដូច្នេះយើងគឺជាអាទិទេពធំបំផុតយើងមិនចេះតែនិយាយទេគឺយើងមានទាំងភ័ស្តុតាងមកបញ្ជាក់ផងដែរនេះគឺផ្កាកេតគីជាផ្កាដែលយើងបានរកឃើញនៅលើកំពូលសសរភ្លើង
ប្រសិនបើទ្រង់មិនជឿទេទ្រង់អាចសាកសួរផ្កានេះបានសំឡេងពីសសរភ្លើងបានសួរឡើងថាតើអ្វីដែលព្រំទេពបាននិយាយគឺជាការពិតទេកេតគីផ្កាកេតគីក៏ឆ្លើយថាត្រូវហើយព្រះអង្គព្រហ្មទេពពិតជាបានរកឃើញខ្ញុំម្ចាស់នៅលើកំពូលសសរភ្លើងមែនភ្លាមនោះសសរភ្លើងក៏បានប្រែក្លាយទៅជាព្រះសិវៈមួយរំពេចនៅត្រង់ចំណុចនេះឯកសារខ្លះបានលើកឡើងថាសសរភ្លើងបានក្លាយទៅជាព្រះសិវៈដែលមានព្រះភ័ក្ត្រ5ព្រះភ័ក្ត្រនីមួយៗមានព្រះនេត្រ3មានព្រះហស្ថ10ទ្រង់ចេតនភ័ណ្ឌក៏ដូចជាអាវុធគ្រប់ព្រះហស្ថទាំងអស់រួមមានត្រីសូរកទាវុធកង់វេខ្សែចំណងនិងព្រះខ័នជាដើមព្រះសិវៈទ្រង់មានបន្ទូលទៅកាន់ព្រះព្រហ្មថាព្រហ្មទេទ្រង់ព្យាយាមចង់ឈ្នះដោយភាពមិនត្រឹមត្រូវទ្រង់លួសនៅក្នុងអហង្ការប្រាថ្នាចង់ក្លាយជាអាទិទេពកំពូលនិងគួរដល់ការគោរពបូជាខ្លាំងបំផុតរហូតដល់ថ្នាក់ហ៊ាននិយាយកុហកហេតុដូច្នេះយើងសូមដាក់បណ្ដាសាឲ្យទ្រង់ប្រសិទ្ធទេវស្ថាននិងមិនត្រូវបានគេគោរពបូជានៅក្នុងចក្រវាឡដែលបានសាងឡើងដោយទ្រង់ឡើយរីឯកេតគីអ្នកត្រូវបានបង្កើតមកឲ្យស្ថិតនៅក្នុងចំណោមផ្កាដែលល្អបំផុតក៏ជាផ្កាដែលយើងសពប្រតិខ្លាំងផងដែរតែអ្នកបែរជាសម្រេចជ្រើសរើសផ្លូវខុសដោយការមិនរក្សាសច្ចៈអាស្រ័យហេតុនេះយើងសូមដាក់បណ្ដាសាអ្នកថាចាប់ពីពេលនេះទៅអ្នកនឹងមិនត្រូវបានប្រើប្រាស់នៅក្នុងពិធីគោរពបូជាណានាទាំងអស់ចំណែកឯវិស្ណុទេទ្រង់បានធ្វើតាមលក្ខន្តិកៈយ៉ាងស្មោះត្រង់ទ្រង់បានកំចាត់បងនៅអំនួតនិងទទួលស្គាល់បរាជ័យដោយសទ្ធចិត្តដូច្នេះទ្រង់គឺជាអាទិទេពដែលមានមហិទ្ធិឫទ្ធិខ្លាំងក្លានិងត្រូវបានគេគោរពបូជារហូតគ្រប់យុគសម័យបញ្ហានៅមិនទាន់ចប់នោះទេគឺថាព្រះព្រហ្មទ្រង់មិនសុខចិត្តឡើយហើយថែមទាំងបានតវ៉ាថាវត្តមានរបស់ទ្រង់គឺដើម្បីសាងចក្រវាឡហេតុនេះទ្រង់គឺបរព្រហ្មជាអាទិទេពធំបំផុតតើព្រះសិវៈគឺជានរណាហ៊ានមកដាក់បណ្ដាសាទ្រង់នឹងធ្វើឲ្យព្រះសិវៈទ្រង់ព្រះពិរោធនិងមានព្រះបន្ទូលទៅកាន់ព្រះព្រហ្មថាអហង្ការបានរីករាលដាលដល់កំពូលក្នុងចិត្តគំនិតរបស់ទ្រង់ហើយហេតុនេះទើបទ្រង់មើលមិនស្គាល់យើងដែលជាអ្នកផ្ដល់ជីវិតឲ្យទ្រង់ដូច្នេះយើងចាំបាច់ត្រូវតែកំទេចចោលនៅអហង្ការពីទ្រង់ឲ្យអស់ទើបបានថាហើយព្រះភៃរវៈឬកាលភៃរវៈដែលជាទម្រង់ដ៏កាចសាហាវគួរឲ្យខ្លាចបំផុតក៏បានប្រកាសប្រកាយចេញពីធម្មពលរបស់ព្រះសិវៈនិងបាននិយាយទៅកាន់ព្រះព្រហ្មថាយើងគឺកាលភៃរវៈយើងជាចុងបញ្ចប់នៃអ្វីៗគ្រប់យ៉ាងយើងគឺជាអ្នកស៊ីអហង្ការជាអាហារអហង្ការមិនគួរមាននៅក្នុងខ្លួនអ្នកសាងចក្រវាឡឡើយអហង្ការនោះគួរតែត្រូវបានបំផ្លាញចោលយើងនឹងកាត់ផ្ដាច់ព្រះសិរសាទី5ជាព្រះសិរសាដែលពោពេញទៅដោយអហង្ការរបស់ទ្រង់ចោលបន្ទាប់មកព្រះភៃរវៈក៏បានប្រើព្រះហស្ថទៅផ្ដាច់ព្រះសិរសាទី5ដែលតំណាងឲ្យអហង្ការឬអំនួតនោះចោលតែម្ដងជាហេតុធ្វើឲ្យព្រះព្រហ្មសល់តែព្រះសិរសាឬព្រះភ័ក្ត្រ4ចាប់តាំងពីពេលនោះមកពេលនេះព្រះព្រហ្មទ្រង់លែងហ៊ានក្រអឺតក្រទមទៀតហើយទ្រង់ព្រមទទួលស្គាល់ហើយថាព្រះសិវៈទ្រង់គឺជាអាទិទេពធំបំផុតទ្រង់បានធ្វើការគោរពសមអភ័យទោសនិងអរព្រះគុណដល់ព្រះសិវៈដែលទ្រង់ជួយបំផ្លាញអហង្ការចោលព្រះព្រហ្មទ្រង់បានទូលសមឲ្យព្រះសិវៈជួយបញ្ជាក់ពីគោលបំណងនៃការសាងព្រះអង្គនិងព្រះវិស្ណុឡើងមកផងទើបព្រះសិវៈទ្រង់ប្រែប្រកាយទៅជាសសរភ្លើងដូចដើមនិងធ្វើការបញ្ជាក់ថាព្រហ្មទេពទ្រង់នឹងត្រូវបំពេញតួនាទីជាអ្នកសាងចក្រវាឡរីឯវិស្ណុទេពទ្រង់នឹងត្រូវបំពេញតួនាទីជាអ្នកថែរក្សាឃុំគ្រងចក្រវាឡចំណែកឯយើងនឹងគ្រប់គ្រងវដ្តចក្រនៃជីវិតដោយការនាំមកនៅទីបញ្ចប់ដល់សព្វសត្វទាំងឡាយហើយអគ្គិស្ដុំឬសសរភ្លើងនេះនឹងក្លាយទៅជានិមិត្តរូបនៃអាទិទេពកំពូលតំណាងឲ្យអំណាចកំពូលនិងធម៌ពលដ៏ខ្លាំងក្លាបំផុតដូច្នេះបុគ្គលណាដែលគោរពសក្ការៈចំពោះសសរភ្លើងនេះបុគ្គលនោះរមែងទទួលការសន្តោសប្រណីនិងការប្រទានពរពីយើងអាចនិយាយបានថាព្រោះអាស្រ័យដំណើររឿងដែលព្រះសិវៈទ្រង់បង្ហាញព្រះកាយដំបូងនៅក្នុងទម្រង់ជាសសរភ្លើងនេះឯងទើបបានជាអ្នកគោរពព្រហ្មញ្ញសាសនាឬសាសនាហិណ្ឌូនាំគ្នាគោរពបូជាដុំថ្មឬវត្ថុដែលមានទម្រង់ដូចជាសសរតំណាងឲ្យព្រះសិវៈដែលគេហៅថាសិវលិង្គរហូតមកដល់សព្វថ្ងៃនេះបន្តទៅរឿងព្រះភៃរវៈបន្តិចទៀតថ្វីបើព្រះភៃរវៈទ្រង់បានធ្វើរឿងដ៏ត្រឹមត្រូវតាមបញ្ជារបស់ព្រះសិវៈដោយការផ្ដាច់ចោលនៅព្រះសិរសាទី5របស់ព្រះព្រហ្មធ្វើឲ្យព្រះព្រហ្មព្រមដាក់ចុះនៅអស្មិមានះក៏ពិតមែន
ប៉ុន្តែព្រះភៃរវៈក៏បានក្លាយទៅជាបុគ្គលមានបាបធ្ងន់ព្រោះអាស្រ័យអំពើនេះដូចគ្នាទើបទ្រង់សាកសួរទៅកាន់ព្រះសិវៈថាតើមានវិធីណាអាចលុបលាងបាបនេះបានដែរឬទេហើយព្រះសិវៈក៏មានបន្ទូលថាពេលខ្លះការធ្វើល្អរបស់យើងអាចនាំមកនៅលទ្ធផលដ៏អាក្រក់ក៏មានតែសម្រាប់អ្នកបដិបត្តិទួនាទីទាំងដែលដឹងថានឹងមានលទ្ធផលដូច្នេះក៏នៅតែត្រូវបានគេហៅថាជាទេវតាព្រោះហេតុនេះទ្រង់នឹងត្រូវបានគេគោរពបូជានៅក្នុងទម្រង់ជាភៃរវៈទ្រង់នឹងមិនត្រឹមតែជួយការពារសាវកទាំងឡាយពីសត្រូវខាងក្រៅប៉ុណ្ណោះទេតែថែមទាំងជួយការពារពីសត្រូវខាងក្នុងផងដែរហើយទ្រង់នឹងក្លាយជាអ្នកថែរក្សាការពារក្រុងកាសីនិងសតិពីថៈដែលជាបូជនីយដ្ឋានស័ក្តិសិទ្ធិទាំងអស់ដែលនឹងសាងឡើងនៅថ្ងៃអនាគតតែយ៉ាងណាទ្រង់ក៏ត្រូវទទួលផលនៃបាបដូចគ្នាដោយទ្រង់នឹងត្រូវសោយអាហារដែលដាក់នៅក្នុងលលាក្បាលជារៀងរហូតទ្រង់នឹងត្រូវសែបសោយគ្រឿងស្រវឹងហើយញ៉ាំងជីវិតឲ្យប្រព្រឹត្តទៅដូចជាអាខូរីដូច្នោះខណៈព្រះភៃរវៈទ្រង់ក៏ព្រមទទួលគ្រប់យ៉ាងរឿងរ៉ាវដែលព្រះសិវៈទ្រង់កាត់ព្រះសិរសាទី5របស់ព្រះព្រហ្មក៏ដូចជាការដាក់បណ្ដាសាចំពោះព្រះព្រហ្មនេះបានคล้ายទៅជាមូលហេតុចម្បងដែលនាំឲ្យស្ដេចទក្សៈប្រជាបតីដែលជាបុត្ររបស់ព្រះព្រហ្មមានការខឹងសម្បារនិងស្អប់ព្រះសិវៈដល់ឆ្អឹងហើយក្រោយមកស្ដេចទក្សៈប្រជាបតីក៏រឹតតែស្អប់ព្រះសិវៈខ្លាំងថែមទៀតនៅពេលដែលបុត្រីរបស់ទ្រង់គឺព្រះនាងសទីបានជំនះទៅរៀបអភិសេកជាមួយព្រះសិវៈដោយមិនមានការព្រមទទួលស្គាល់ពីទ្រង់ឡើយស្ដេចទក្សៈប្រជាបតីទ្រង់បានចិញ្ចឹមចិត្តខឹងស្អប់ព្រះសិវៈគ្មានថ្ងៃរសាយរហូតថ្ងៃមួយទ្រង់បានរៀបចំប្រារព្ធមហាយញ្ញពិធីឡើងដោយទ្រង់បានអញ្ជើញព្រះព្រហ្មជាបិតាព្រះវិស្ណុដែលទ្រង់គោរពខ្លាំងបំផុតមួយអន្លើដោយប្រម៉ែអង្គផ្សេងរួមជាមួយឥសីគ្រប់អង្គនិងទេវតាទូចធំទាំងឡាយមកចូលរួមប៉ុន្តែទ្រង់មិនព្រមអញ្ជើញព្រះសិវៈនិងព្រះនាងសទីមកចូលរួមឡើយពេលដំណឹងនៃការរៀបចំប្រារព្ធមហាយញ្ញពិធីនេះបានលេចលឺទៅដល់ព្រះនាងសទីនៅឯភ្នំកៃឡាសព្រះនាងក៏មានបំណងចង់យាងទៅចូលរួមដែរតែពេលដែលព្រះនាងទៅទូលយាងព្រះសិវៈហើយត្រូវព្រះសិវៈបដិសេធមិនព្រមយាងទៅជាមួយនោះទើបព្រះនាងសម្រេចប្រតិយាងទៅតែមួយអង្គឯងពេលព្រះនាងសទីយាងទៅដល់ទីកន្លែងប្រារព្ធមហាយញ្ញពិធីព្រះនាងមិនត្រឹមតែមិនទទួលបានការស្វាគមន៍ពីសំណាក់ព្រះបិតាទេតែបែរជាទទួលបានការប្រមាថមើលងាយមើលថោកសពគ្រប់បែបយ៉ាងហើយព្រមទាំងរីករាលដាលទៅដល់ព្រះសិវៈទៀតផងធ្វើឲ្យព្រះនាងសទីទ្រង់ខូចប្រតិយ៉ាងខ្លាំងនិងសម្រេចប្រតិបញ្ចប់ជីវិតខ្លួនឯងនៅក្នុងមហាយញ្ញពិធីនោះតែម្ដងនិយាយពីព្រះសិវៈបន្ទាប់ពីទ្រង់បានជ្រាបថាព្រះនាងសទីបានបូជាព្រះកាយនៅក្នុងព្រះអគិបត្តិហើយនោះទ្រង់មានការតក់ស្លុតស្រយត់ចិត្តឥតឧបមាមិនតែប៉ុណ្ណោះទ្រង់ក៏ព្រះពិរោធខ្លាំងផងដែរទើបទ្រង់បោចព្រះកេសាមួយដុំបោះចោលទៅដីបង្កើតបានជាអវតារថ្មីមួយអង្គទៀតគឺព្រះវីរភ័ត្រាហើយព្រមទាំងដាស់ទម្រង់នៃព្រះម៉ែផត្រកាលីឲ្យនាំគ្នាទៅអុកលុកកំទេចមហាយញ្ញពិធីចោលគ្មានសល់បន្ទាប់ពីមហាយញ្ញពិធីទាំងមូលត្រូវបានបំផ្លាញខ្ទេចខ្ទីអស់ហើយព្រះសិវៈទ្រង់ក៏យាងទៅកាន់ទីនោះដើម្បីយកសាកសពព្រះនាងសទីព្រះសិវៈទ្រង់មានប្រតិសោកសង្រេងហាក់បីដូចលែងមានព្រលឹងក្នុងខ្លួនទ្រង់បានបីត្រកងសាកសពព្រះនាងសទីយាងទៅទូទាំងចក្រវាលហើយចុងក្រោយទ្រង់បានចាប់ដើមរាំរបាំតាណ្ឌវៈដែលការរាំនេះអាចឈានទៅដល់ការបំផ្លាញចក្រវាលទាំងមូលឲ្យคล้ายជាផេះផង់ទើបព្រះវិស្ណុទ្រង់សម្រេចប្រតិប្រើកងចក្រទៅកាត់សាកសពព្រះនាងសទីជា51ចំណែកធ្លាក់ចុះមកលើផែនដីនៅតាមទីកន្លែងផ្សេងគ្នាហើយទីកន្លែងនីមួយៗដែលសរីរាវយវៈឬបំណែកនៃរាងកាយរួមទាំងគ្រឿងអភិរណៈរបស់ព្រះម៉ែសទីបានធ្លាក់ចុះមកនោះក៏ត្រូវបានស្ថាបនាទៅជាសតិពីថៈឬជាបូជនីយដ្ឋានស័ក្តិសិទ្ធិជាទីកន្លែងគោរពសក្ការៈដ៏វិសុទ្ធចំនួន51កន្លែងដែលការពារឃុំគ្រងដោយព្រះភៃរវៈទាំង51អង្គមានដូចតទៅ1. ហ្គេរដេស្វារីសក្តិពីថៈការពារឃុំគ្រងដោយសង្វរតភៃរវៈ 2. វរិន្តាវ័នសក្តិពីថៈការពារឃុំគ្រងដោយភូទេសភៃរវៈ 3. ការវីរសក្តិពីថៈការពារឃុំគ្រងដោយក្រោធីសភៃរវៈ 4. ស្រីបរវត្តសក្តិពីថៈការពារឃុំគ្រងដោយសុន្ទរាន័នភៃរវៈ 5. វិសាលក្ស៊ីសក្តិពីថៈការពារឃុំគ្រងដោយកាលភៃរវៈ 6. កោតាវរីឌីលសក្តិពីថៈការពារឃុំគ្រងដោយទណ្ឌបានិកភៃរវៈ 7. សុចិន្ទ្រមសក្តិពីថៈការពារឃុំគ្រងដោយសង្ហារៈភៃរវៈ 8. បញ្ចសាការសក្តិពីថៈការពារឃុំគ្រងដោយមហារុទ្រភៃរវៈ 9. ជ្វាឡាមុខីសក្តិពីថៈការពារឃុំគ្រងដោយឧន្មត្តភៃរវៈ
ดอกไพรวะปรวัตสักติปีธากาเปียคุมกรงดอยลำปการณไพรเวะดอกมวยอัดดาหัสสักติปีธากาเปียคุมกรงดอยวิสเวสไพรเวะดอกปียนสถานสักติปีธากาเปียคุมกรงดอยวิกฤตักไพรเวะดอกใบอมรนาสักติปีธากาเปียคุมกรงดอยตริสันทเยสวารไพรเวะดอกบุญนันติปุระสักติปีธากาเปียคุมกรงดอยนันติเกสวารไพรเวะดอกปรามซรีเชลสักติปีธากาเปียคุมกรงดอยจัมพรานันไพรเวะดอกประมวยนัลฮดีสักติปีธากาเปียคุมกรงดอยโยเกสไพรเวะดอกปรำปีมิถิลาสักติปีธากาเปียคุมกรงดอยมหาเตระไพรเวะดอกปรำใบรัตนวาลีสักติปีธากาเปียคุมกรงดอยศิวะไพรเวะดอกปรำบุญอัมปาจีสักติปีธากาเปียคุมกรงดอยเปตุกะไพรเวะมาเพยเจลันทาสักติปีธากาเปียคุมกรงดอยพิษณะไพรเวะมาเพยมวยรามกิริสักติปีธากาเปียคุมกรงดอยจันเดะไพรเวะมาเพยปีไปเชียนาดสักติปีธากาเปียคุมกรงดอยไปเชียนาดไพรเวะมาเพยใบวะเกรสวารสักติปีธากาเปียคุมกรงดอยวะกระนาดไพรเวะมาเพยบุญกัญญากุมารีสักติปีธากาเปียคุมกรงดอยนิมิสไพรเวะมาเพยปรำเปหุลาสักติปีธากาเปียคุมกรงดอยพิรุกะไพรเวะมาเพยประมวยอุชัยนสักติปีธากาเปียคุมกรงดอยกะปิลัมเปอร์ไพรเวะมาเพยปรำปีมณีเวติกาสักติปีธากาเปียคุมกรงดอยสรวานันไพรเวะมาเพยปรำใบประยากสักติปีธากาเปียคุมกรงดอยเพเวะไพรเวะมาเพยประบุญอุตกาสักติปีธากาเปียคุมกรงดอยจักรนาดไพรเวะ30กามักชีสักติปีธากาเปียคุมกรงดอยรุไพรเวะ31กามาทเวสักติปีธากาเปียคุมกรงดอยอสิตังไพรเวะ32ซาวเตสักติปีธากาเปียคุมกรงดอยพัตรเซนไพรเวะ33กามักชาสักติปีธากาเปียคุมกรงดอยอุมานนไพรเวะ34จยันติสักติปีธากาเปียคุมกรงดอยกรมาติสวรไพรเวะ35มกทสักติปีธากาเปียคุมกรงดอยโยมเกสไพรเวะ36ดริสโรตาสักติปีธากาเปียคุมกรงดอยอิสวรไพรเวะ37ดริปุระชันตรีสักติปีธากาเปียคุมกรงดอยดริปุเรสไพรเวะ38วิภาสักติปีธากาเปียคุมกรงดอยจารวานันไพรเวะ39กรุกเซสักติปีธากาเปียคุมกรงดอยสถานุไพรเวะ40จุกัสชาสักติปีธากาเปียคุมกรงดอยซีคันดักไพรเวะ41วิราชอัมปิกาสักติปีธากาเปียคุมกรงดอยอมฤตไพรเวะ42กาลีคาสักติปีธากาเปียคุมกรงดอยนักลิสไพรเวะ43มนสาสักติปีธากาเปียคุมกรงดอยอมารสไพรเวะ44สังกรีเดวีสักติปีธากาเปียคุมกรงดอยรักษะเสสวรไพรเวะ45กันดกีสักติปีธากาเปียคุมกรงดอยจักรปานิไพรเวะ46กุเยสวริสักติปีธากาเปียคุมกรงดอยกปาลไพรเวะ47หิงกลาจสักติปีธากาเปียคุมกรงดอยพิมโลจันไพรเวะ48สุกันธาสักติปีธากาเปียคุมกรงดอยตรยัมปกะไพรเวะ49อปารณาสักติปีธากาเปียคุมกรงดอยวามนะไพรเวะ50จดัลภาวานีสักติปีธากาเปียคุมกรงดอยจันทรเสขรไพรเวะ51ยะโสรสักติปีธากาเปียคุมกรงดอยจันเดะไพรเวะบาทสำหรับประวัติเรื่องราวเตียตรงนังเปรียบไพรเวะได้เชียอวตารองตีใบระบบเปรียเวะก็สมบรรจบโดยสังเขปตรมตายปนแน่จำจูบគ្នាในขนมวิดีโอบรรทบเตียตรงนังประวัติประวีรพอดให้ก็สมจูนโปปอกไม้บองปอนแต่งอ๋อขนมออกาบอลโจชนำทำไมประเพณีเจียดขมายยืงนี้สมอ้อยเมียนสไรสุดได้สุขภาพละอ๋อฟื้นดำนาแต่นามออกน้าประกอบโดยสวัสดิภาพนังริเรียชิมวยดำนากำสานกรุบគ្នាสมเอาคุณสมจุมเรียบลี